ល្ងាចថ្ងៃទី23ខែកញ្ញាមានបរិមអ្នកបានធ្វើអត្តឃាតដោយប្រើប្រាស់កំភ្លើងខ្លីបាញ់សម្លាប់ខ្លួននៅក្នុងរយន្តសារ៉ែនមួយគ្រឿងរបស់នាយកដ្ឋាននគរបាលប្រមន្ត្រីក្រសួងមហាផ្ទៃហេតុការណ៍នេះបានកើតឡើងក្នុងបរិយាពេញហូបក្នុងភូមិបងឈូសង្កាត់នីរតខណ្ឌច្បារអំពៅសមត្ថកិច្ចបានដឹងថាប្រើប្រាស់បាញ់សម្លាប់ខ្លួនឯងមានឈ្មោះសេងសុវណ្ណជាមន្ត្រីនគរបាលចិត្តមានឋានន្តរស័ក្តិថ្នាក់វរៈសនីតោនឹងបម្រើការងារនៅនាយកដ្ឋាននគរបាលប្រមន្ត្រីនៃអគ្គស្នងការដ្ឋាននគរបាលជាតិជួនរងគ្រោះដែលបានធ្វើអត្តឃាតខ្លួនឯងនេះអាចបណ្ដាលមកពីមានវិបត្តិផ្លូវចិត្តនិងមានជំងឺប្រចាំកាយក្រោយការហេតុសាស្ត្រាចារ្យជួនរងគ្រោះត្រូវបានសមាជិកដឹកនាំធ្វើកសោវិច័យនៅវត្តស្ទឹងមានជ័យខណ្ឌមានជ័យរួចបានប្រកាសសពជួនក្រុមគ្រួសារដើម្បីធ្វើបុណ្យតាមប្រពៃណីការសន្និដ្ឋានរបស់សមាជិកជំនាញដំបូងបានលើកឡើងថាជួនរងគ្រោះបានប្រើអាវុធខ្លីបាញ់សម្លាប់ខ្លួនសង្ស័យមានជំងឺប្រចាំកាយនាងខ្ញុំហៃសុភីពីកម្មវិធី60 Boss